សមរភូមិបាល់ទាត់អាជីពដ៏ល្បីល្បាញប្រចាំទ្វីបអឺរ៉ុបក្រុមខ្លាំងទាំង20ក្នុងលីគកំពូលរបស់អង់គ្លេសនឹងចំណាយរយៈពេល38ប្រកួតដើម្បីក្លាយជាអធិរាជនៅលើវិលស្មៅព្រីមៀរលីករដូវកាល 2017-2018 សប្តាហ៍ទី6ថ្ងៃសៅរ៍ទី23ខែកញ្ញាវេលាម៉ោង 11:30 នាទីអធិរាជកញ្ជ្រោងខៀវ Leicester City ប្រកួតជាមួយហុងក្រហម Liverpool ថ្ងៃអាទិត្យទី24ខែកញ្ញាវេលាម៉ោង 10 យប់លោកលោកស Brighton and Hove Albion ប្រកួតជាមួយសារិកាប្រៃ Newcastle United ផ្សាយបន្តផ្ទាល់តាមកញ្ចក់ទូរទស្សន៍ CTN ព្រីមៀរលីករដូវកាល 2017-2018 នាំមកជូនលោកអ្នកដោយស្រាប់មានកម្ពុជារសជាតិនៃភាពទាន់សម័យកោជុលបង្កើនធម្មពលនិងភាពវៃឆ្លាតជាមួយវីតាមីន B6 B12 និងតូរីនក្រូខដៃសញ្ញារុករពើស៊ីម៉ង់កៅលេខ1នៅប្រទេសថៃដងដាអាមេរិកាំង